បាទនៅក្នុងនេះគឺយើងមើលទៅលើប្រតិកម្មអាកុលជាមួយនឹងអ៊ីដ្រូសែនអាឡូសែនូបាទជាមួយនឹងពពោះអាស៊ីតអាឡូសែនូអាកុលធ្វើប្រតិកម្មអ៊ីដ្រូសែនអ៊ីដ្រូសែនជាមួយនឹងអ៊ីដ្រូសែនអាឡូសែនូគឺពពោះអាស៊ីតក្លោរីត្រិកអីហ្នឹងបាទកកើតទៅជាអាល់គីលអាឡូសែនូបាទអាល់គីលអាឡូសែនូគឺមានន័យមានថាបង្គំអាល់កានបូកជាមួយនឹងអាឡូសែនឧទាហរណ៍យើងមានអាកុលបាទបូកជាមួយនឹងអ៊ីដ្រូសែនអាឡូសែនូយើងទទួលបានអាគីលអាឡូសែនូបូកទឹកបាទយើងមានអេតាណុលយើងបូកជាមួយនឹងអាស៊ីតប្រូមិកយើងទទួលបានអេទីលប្រូមងបាទបូកជាមួយនឹងទឹកឬក៏យើងមានប៊ុយតាន 2L ប្រូប៉ាន 2L បូកជាមួយអាស៊ីតក្លោរីត្រិកយើងទទួលបានបាទយើងអាចថាប្រូពីលប្រូពីក្លោរូប្រូប៉ានបាទពីក្លោរូប្រូប៉ានបូកជាមួយនឹងទឹកចំពោះចំណុចងគឺប្រតិកម្មដេស៊ីដ្រូសែនកម្មប្រតិកម្មដេស៊ីដ្រូសែនកម្មនឹងគឺមានន័យថាប្រតិកម្មបំលែងបង្គំទី2អាកុលទៅជាអាល់ឌីអ៊ីតចំពោះអាកុលថ្នាក់1ហើយនឹងទៅជាអាសេតូនបាទសេតូនចំពោះអាកុលថ្នាក់2គឺប្រតិកម្មអុកស៊ីតកម្មបាទកណៈគេឲ្យចំហាយអេតាណុលឆ្លងកាត់កាតាលីករតុងដែងហើយគេដុតកម្ដៅប្រហែលជា300អង្សាសេនៅក្នុងមជ្ឈដ្ឋានគ្មានខ្យល់សុញ្ញាកាសហ្នឹងគឺគេទទួលបានពពួកអេតាណុលបាទគឺពពួកអាល់ឌីអ៊ីតដូចខ្ញុំនិយាយអញ្ចឹងគឺកបអាកុលថ្នាក់1បាទគឺយើងពេលយើងដាក់ឲ្យយើងដុតឆ្លងកាត់កាតាលីករតោងដែងទៅយើងទទួលបានអេតាណុលបាទអេតាណុលបូកជាមួយនឹងអ៊ីដ្រូសែនប៉ុន្តែបើយើងប្រើអាកុលថ្នាក់2គឺប្រូប៉ាន 2L យើងនឹងទទួលបានសេតូនបាទគឺប្រូប៉ាណូនបាទបូកជាមួយនឹងអ៊ីដ្រូសែនបាទអានេះគឺជាលក្ខណៈគីមីរបស់អ៊ីដ្រូសែននៅក្នុងប្រតិកម្មជាមួយនឹងអាឡូសែនូនិងប្រតិកម្មកាតាលីសប្រតិ